មេរៀនថ្ងៃនេះនិយាយពីជម្រើសរបស់តួឯកក្នុងកាលៈទេសៈដ៏លំបាកបំផុតប្អូនតើអ្នកទាំងអស់គ្នាយល់យ៉ាងណាចំពោះភាពក្លាហានដែលបង្ហាញក្នុងអត្ថបទនេះអាចឆ្លើយតាមបទពិសោធន៍ផ្ទាល់ខ្លួនបានប្អូនឈិនយូស្វៀនអញ្ជើញអ្នកគ្រូខ្ញុំគិតថាភាពក្លាហានគឺការប្រឈមមុខនឹងបញ្ហាដោយសុទិដ្ឋិនិយមប៉ុន្តែមានមនុស្សខ្លះពេលជួបឧបសគ្គបន្តិចបន្តួចដូចជាជីវិតមិនរលូនឬត្រូវគេស្ដីឲ្យពីរបីម៉ាត់ក៏ជ្រើសរើសផ្លូវអវិជ្ជមាននិងតក់ក្រហល់ខ្ញុំមិនគិតថានេះជាភាពក្លាហានទេវាគឺជាភាពកំសាកទៅវិញតើភាពក្លាហានពិតប្រាកដមិនគួរអញ្ចឹងទេប្អូនស៊ូសៀវសៀវអ្នកគ្រូខ្ញុំចង់បន្ថែមចំណុចមួយចំនួនពីទិដ្ឋភាពនៃការវិភាគអត្ថបទនិងកម្លាំងជំរុញទឹកចិត្តចំពោះការបកស្រាយពីភាពក្លាហាននេះភាពក្លាហានមានទម្រង់ច្រើនបែបណាស់ក្នុងស្ថានភាពដែលកម្លាំងខុសគ្នាឆ្ងាយហើយខ្វះការជួយជ្រោមជ្រែងការរក្សាភាពស្ងៀមស្ងាត់ឬថយក្រោយមួយជំហានអាចជាយុទ្ធសាស្ត្ររស់រានមានជីវិតដោយមិនប្រើអំពើហិង្សាដើម្បីរក្សាសុវត្ថិភាពខ្លួនឯងរងចាំឱកាសល្អមកដល់នេះទាមទារនូវភាពអត់ធ្មត់ខ្ពស់បំផុតពីខាងក្នុងផ្ទុយទៅវិញនៅក្នុងបរិយាកាសដែលមានសុវត្ថិភាពឬមានប្រៀបជាងការប្រើសម្ដីឬសម្ពាធក្រុមទៅលើអ្នកខ្សោយជាងដើម្បីឲ្យខ្លួនឯងមើលទៅអស្ចារ្យនេះមិនអាចហៅថាជាភាពក្លាហានបានទេការយល់ឃើញរបស់ប្អូនស៊ូសៀវសៀវពិតជាស៊ីជម្រៅមែនទែនយូស្វៀនកុំខឹងអីនាងប្រកាសជាទន្ទិញចាំមាត់ពីណាមកហើយអញថានាងគេងពេទ្យតតែឡប់ហើយចាំមើលអញបញ្ចេញស្នាដៃឲ្យនាងចាំថានាងជានរណាឲ្យប្រកាសត្រូវហើយចាំមើលដល់ម៉ោងញ៉ាំបាយអញនឹងចាត់ការនាងស៊ូសៀវសៀវនាងឯងធ្វើពុតរងាប់អីអញឲ្យនាងឯងមើលឲ្យច្បាស់ទៅពីមុននាងឯងមានចរិតថោកទាបប៉ុណ្ណាគួរឲ្យសង្វេគណាស់ស៊ូសៀវសៀវស៊ូសៀវសៀវឈប់ភ្លាមណាសងទូរស័ព្ទអញវិញបើខ្លាំងចេញពីរៀនកុំទាន់អើទៅណាអ្នកបានចូលមកក្នុងតំបន់មានកាមេរ៉ាសុវត្ថិភាពហើយបើខ្លាំងពេកចេញពីរៀនកុំទាន់អើទៅណាផ្លូវផ្លូវធំមនុស្សច្រើនផ្លូវបើមានកាមេរ៉ាសុវត្ថិភាពផ្លូវផ្លូវកាត់ខ្លីជាងគេចិនយ៉ាឈួនឯងមិនរករឿងអញពួកយើងក៏គ្មានរឿងអីនឹងគ្នាដែរតែបើអញរករឿងអញកុំបន្ទោសថាអញអាក្រក់ឲ្យសោះស៊ូជាវឈប់ភ្លាមមើលទៅម្នាក់នេះមកជួយសង្សឹកឆេនយ៉ាឈុនហើយមិនបានទេខ្ញុំមិនអាចវាយគ្នានៅមុខសាលាបានទេមិនអាចធ្វើប្រហែសដូចម្សិលមិញទៀតទេថយចេញទៅខ្ញុំមិនស្គាល់លោកទេបិចហើយខ្លាចមែនចុះអាភាពកាច់សាហាវរបស់ឯងនៅសាលាបាត់ទៅណាហើយភាពក្រអឺតក្រទុំនោះយ៉ាឈុនថ្ងៃនេះមានបងខេងនៅទីនេះត្រូវតែប្រដៅនាងនេះម្ដងអញប្រាប់ឯងចុះស៊ូជាវឈៀវហែងមិនបានស៊ើបមើលទេថាយ៉ាឈុនជាមនុស្សរបស់អញឯងហ៊ានលើកដៃវានាងផងថែមទាំងហ៊ានបោកទូរស័ព្ទនាងទៀតអញប្រាប់ឯងឲ្យច្បាស់ក្នុងតំបន់នេះអ្នកណាហ៊ានប៉ះមនុស្សរបស់បងខេងស្មើនឹងរោគរឿងស្លាប់ហើយបើឯងចេះគិតឥឡូវនេះលុតជង្គង់សុំទោសយ៉ាឈឿនទៅឲ្យសង្លុយ 50000 មករឿងថ្ងៃនេះចាត់ទុកថាចប់គ្នាបើមិនអញ្ចឹងទេអញវាឯងឲ្យដេកពេទ្យ1 ឆ្នាំកន្លះជឿអត់លោកមានទំនាក់ទំនងអីជាមួយឆេនយ៉ាឈួនខ្ញុំមិនចង់ដឹងទេខ្ញុំក៏មិនខ្វល់ថាលោកជាអ្នកណាដែរខ្ញុំគ្រាន់តែចង់ប្រាប់លោកថាសូមថយចេញទៅខ្ញុំមិនស្គាល់លោកទេបើសិនជាលោកពូកែស៊ើបរឿងលោកអាចទៅស៊ើបមើលបានយប់មិញក៏មានម្នាក់ឲ្យខ្ញុំលុតជង្គង់សុំទោសគេអញ្ចឹងដែរសាកសួរមើលទៅថាឥឡូវគេនៅណាក្មេងស្រីមាត់រឹងថ្ងៃនេះអញនឹងឲ្យឯងដឹងថាឋាននរកមានប៉ុន្មានជាន់អញថាឯងពូកែវាណាស់មែនទេថ្ងៃនេះក្មេងស្រីដូចជាឯងអញចង់ដឹងណាស់ថាអាចវាឈ្នះបងខេងដែលខ្លាំងជាងគេនៅទីនេះបានអត់បើសិនជាស្ថិតក្នុងរាងកាយខ្ញុំពីមុនកុំថាឡើយពួកឯង20នាក់ទោះបីជាមកច្រើនជាងនេះក៏ខ្ញុំវាឲ្យដេកអស់ដែរតែរាងកាយរបស់ស៊ូជាវឈៀវពេលនេះមិនទាន់អាចទេខ្ញុំមិនអាចវាគ្នាទល់មុខជាមួយពួកគេបានទេបើមិនអញ្ចឹងទេច្បាស់ជាខាត់ព្រៀបមិនខានស៊ូជាវណែ